ស្រាបៀរកម្ពុជាស្រូវសាលីនិងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រដ្ឋអាមេរិកបានបីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងប្រាជ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជា ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបរ